ថាអូនស្រឡាញ់បងប៉ុណ្ណាស្រឡាញ់មនុស្សម្នាក់ប្រកាសជាចង់ឲ្យគេស្រឡាញ់យើងតបវិញហើយទោះចង់ឬមិនចង់ក៏ខ្លាចជាមនុស្សចេះទៀមទាតែអូនគិតថាវាមិនហួសហេតុពេកទេដែលពេលនេះអូនចង់សួរអូនរឿងមួយតើបានទេកុំលើកទូរស័ព្ទគេពេលនៅក្បែរអូនប្រចាំព្រោះតែស្រឡាញ់ខុសទេខំដែរទេបើសុំមាសមេឲ្យស្មោះបេដងអូននេះឲ្យបងទាំងអូនសង្ឃឹមបងក៏ស្មោះនឹងអូនដូចគ្នាជាការធ្វើឲ្យអូនខ្លាចចេញតែខ្លាចថាពួកយើងអាចបែកគ្នាដែលភ្លឹងទើបចេះតែខាំងគៀចង់ធ្វើជាមនុស្សដែលបងនឹកគ្រប់ពេលសុំគុំលើកទ្រសុខគេពេលអូននៅក្បែរបងតែសុំបងសន្យាពេលនៅជាមួយសង្សារមេតាគុំញ៉ែអ្នកផ្សេងថ្ងៃមុនតាមទាន់ត្រជាងថោព្រមតែញ៉ែគ្នាលេងលេងញ៉ែលេងជាហួកំរិតខ្លាចស្នេហ៍ពិតគ្មានដំដៃចង់អើឬបងដូចគេគឺចេញរះសើវៃនៅក្បែរដៃកុំធ្វើឲ្យអូនសង្ស័យចូលចាររឹកព្រានលីរីពេលថ្ងៃនេះតទៅជាការធ្វើឲ្យអូនខ្លាចចេញតែខ្លាចថាពួកយើងអាចបែកគ្នាបែបនេះទើបចេះតែខាំងគៀចង់ធ្វើជាមនុស្សដែលបងនឹកគ្រប់ពេលសុំគុំលើកទូរស័ព្ទគេពេលអូននៅក្បែរបងតែសុំបងសន្យាពេលនៅជាមួយសង្សារមេតាគុំញ៉ែអ្នកផ្សេងថ្ងៃមុនតាមទាន់ត្រជាងថាគ្រាន់តែញ៉ែគ្នាលេងលេងញ៉ែលេងលេងឬមែនតើអូនលើកទូរស័ព្ទគេពេលអូននៅក្បែរដឹងទេថាអូនខូចចិត្តស្ដាប់ឮឈឺហួរកំរិតខ្លាចស្នេហ៍ពិតគ្មានដំដៃចង់ឲ្យរូបបងដូចគេគឺជាងរះសើវៃនៅក្បែរដៃកុំធ្វើឲ្យអូនសង្ស័យចង់ចាររកព្រានលីរីពេលថ្ងៃនេះតទៅសុំគុំលើកទូរស័ព្ទគេពេលអូននៅក្បែរបានទេសុំបងសន្យាពេលនៅជាមួយសង្សារមេតាគុំញ៉ែអ្នកផ្សេងថ្ងៃមុនតាមទាន់ត្រជាងថាគ្រាន់តែញ៉ែគ្នាលេងលេងញ៉ែលេងលេងឬមែនតើគុំលេងល្បែងនេះបានទេបងគុំលើកទ្រសពគេពេលអូននៅក្បែរដឹងទេថាអូនខូចចិត្តស្ដាប់ឮឈឺហួរកំរិតខ្លាចស្នេហ៍ពិតគ្មានដំដៃចង់ឲ្យរូបបងដូចគេគឺជាងរះសើវៃនៅក្បែរដៃគុំធ្វើឲ្យអូនសង្ស័យចោលចាររកព្រានលី